ពេល50គីឡូដាក់លើក៏ខ្ញុំឃើញអ្នកខ្លាំងពេលហូបបាយដូចមិនប្រយ័ត្នថយខ្ចីធ្វើឲ្យដឹងខ្លួនឯងហើយមិនច្បាច់ខ្ញុំនិយាយបកស្រាយធ្វើឲ្យខ្ញុំគិនឲ្យសែនសណអ្នកខ្លះរស់ទាំងទៅដដោយសារតែអត់អង្គគ្មានបាយហូបក៏ព្រោះតែក្រខ្ញុំជាកវីស្រុកស្រែចេញមកខ្ញុំស្ដាប់ពាក្យម៉ែកូនកុំធ្វើដូចមានតែឯងត្រូវចាំថាមានខ្សែដែលជាប់នៅខ្លៃតែវាអាចហោះបានយូរអង្វែង ដោយសារបាយអូជួយខ្ញុំមានកម្លាំងកាយអូមិនថាអ្នកមានឬអ្នកក្រសិតតែត្រូវការក៏ដើម្បីដាំធ្វើជាបាយអូទោះជាស្ដេចក៏ត្រូវការបាយអូធ្វើសក់ក៏គេត្រូវការបាយ អូយ flow គាត់លយមែនពាក្យជូនក៏លយទៀតម៉ែញពាក្យថ្មីថ្មីអ្នកនរគ្នាសូម្បីតែយើងក៏នឹកឃើញថា Hey yo, what's up អ្នកនរគ្នាសូមស្វាគមន៍មកកាន់បច្ចុប្បន្នភាពនៃ Channel Arasi ផងដែរថ្ងៃនេះយើងមក reaction ទៅលើបទមួយដែលមានចំណងជើងថា ស្រែ Rifle ចឹងនៅបទនេះគឺជាបទរបស់ JX ផងដែរនៅក្នុងកម្មវិធី The Next Level Rap Star ចឹងកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅ reaction ទៅលើបទនេះនៅក្នុងកម្មវិធីរបស់ The Next Level Rap Star ផងដែរ Let's go! ពីព្រោះថាខ្ញុំបានមើលបទនេះនៅក្នុងការ live perform របស់គាត់នៅក្នុងកម្មវិធីនេះផងដែរហើយបានមើលខ្លះហើយគឺអូយគាត់ទៅបើកមកគឺក្បាលដំបងនេះគឺព្រឺរោមតែម្ដងចឹងខ្ញុំត្រង់មកបានគឺត្រូវតែមក action ភ្លាមភ្លាមដើម្បីឲ្យ real នៅក្នុងការ reaction ទទួលអារម្មណ៍ភ្លាមភ្លាមនៅពេលដែលយើងបានស្ដាប់បទមួយនេះ Let's go! ទិដ្ឋភាពកសិករគាត់ដើរតួជាកសិករកំពុងតែបោកស្រូវ ប៉ាកូនញ៉ាំបាយអត់អស់ហើយប៉ា ហើយគ្រួសារមួយដែលគាត់កំពុងតែបរិភោគអាហារនៅក្នុងផ្ទះ មិន ហើយ អីទេកូនបើញ៉ាំអស់បោះចោលហើយ បរិ ផ្ទះ ភោគ យើងអត់ខ្វះ បាយ ស្រូវ អត់ អង្គប៉ុណ្្នឹង អត់ឆ្អែតហើយ ប៉ាទាំងអស់ ហើយអត់អស់ទេ ចាប៉ា ហើយឪពុកគាត់បានប្រាប់ថាបោះចោលទៅអូអូញាក់សាច់ណាស់ដល់នេះ beat មួយនេះគឺជាមួយនឹងឧបករណ៍ភ្លេងខ្មែរចូលមកគឺសូបង្ហាញឲ្យយើងឃើញទិដ្ឋភាពនៅក្នុងអារម្មណ៍របស់យើងដែលឲ្យឃើញថា beat មួយនេះសូទៅក្នុងទីកន្លែងទិដ្ឋភាពនៅក្នុងវាលស្រែវាលស្រូវអូយសូមសរសើរ produce ទៅលើ beat មួយនេះខ្លាំងមែនតើ M Fat ជាមួយនឹង Elite អូយ Elite លយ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  beat នេះលយខ្លាំងមែនតើញាក់សាច់សូម្បីតែចាច់របស់យើងក៏ឡើងផ្ទះដែរដែរ ដើមកំណើតអង្គមានស្រែមានស្រូវព្រោះកសិករតែបច្ចុប្បន្ននេះដូចមិនសូវបានផលល្អយប់ឡើងពីបាដេកព្រោះទូរ៉េឡើងភ្នែកសមួយ អូយ flow ញាក់សាច់ជាអិចអើយជាអិចដូចជាធំក្លិនយំហាយហើយជាអិចអើយជាអិចលយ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  word play អី flow របស់គាត់លយមែនតើ ពេល50គីឡូដាក់លើក៏ខ្ញុំឃើញអ្នកខ្លាំងពេលហូបបាយដូចមិនប្រយ័ត្នថយខ្ចីធ្វើឲ្យដឹងខ្លួនឯងហើយមិនច្បាច់ខ្ញុំនិយាយបកស្រាយធ្វើឲ្យខ្ញុំគិនឲ្យសែនសណអ្នកខ្លះរស់ទាំងទៅដដោយសារតែអត់អង្គគ្មានបាយហូបក៏ព្រោះតែក្រខ្ញុំជាកវីស្រុកស្រែចេញមកខ្ញុំស្ដាប់ពាក្យម៉ែកូនកុំធ្វើដូចមានតែឯងត្រូវចាំថាមានខ្សែដែលជាប់នៅខ្លៃតែវាអាចហោះបានយូរអង្វែង អូយ flow របស់គាត់ lyric របស់គាត់គឺលក្ខណៈថាលយខ្លាំងមែនតើគឺ the best, the best, the best តែម្ដង ធ្វើស្រែមិនស្រួលចង់បានស្រូវវាពិបាកពេលព្រឹកទៅជួដេកពេលថ្ងៃរកឲ្យស្អាតរសៀលទៅព្រោះស្អែកឡើងត្រូវមកចាំចាប់ហាថ្ងៃហាក្រៅខ្លួនឡើងខ្មៅដូចថ្មព្រោះអង្គគឺសំខាន់ដល់ប្រការគ្រប់សម័យបើសិនមិនមានពេលសង្គ្រាមបានទេឆៃតែ ពាក្យពេចន៍របស់គាត់គឺថ្មីរហូតអ្នកទាំងអស់គ្នាបើមិនថ្មីហើយ flow vibe បែបនេះគឺលយច្រៀងផ្ទាល់ហើយអូយលយខ្លាំងមែនតើ សិកក៏មិនសូវបានកម្រៃចង់ឲ្យស្រូវឡើងតម្លៃដូចកាល2008ខ្ញុំចេះតែគិតហើយនឹងគិតគិតដល់ពេលដែលទៅធ្វើសឹងសំខាន់គឺស្បៀងមិនឲ្យខ្វះមួយចំណិតដូចជាធ្វើស្រែនឹងទឹកសុំដល់គ្នាភ្ញាក់រលឹកខ្ញុំបានឃើញកាលពី ពាក្យពេចន៍ word play ពាក្យស្លោកដាក់ចូលមកអូយលយ ខ្ញុំនៅក្មេងមានអ៊ំចាំម្នាក់គឺនៅផ្លូវតែឯងជីវិតគាត់កំសត់ហត់ណាស់លីស័យតែទទួលលទ្ធផលក្បត់ការប្រឹងប្រែងគាត់គ្មានសំបីបាយមួយពេលអ្នកខ្លះហូបបាយខ្ចីពេញកន្ទេលខ្លះហូបមិនអស់ជះចូលទន្លេធ្វើនេះមានគិតដល់អ្នកអត់ទេខ្ញុំមានកម្លាំង អូយ បើសិនបើយើងដាក់អារម្មណ៍ចូលទៅក្នុងទស្សនភាពហើយយើងសម័យនៅក្នុង melody នៅក្នុង lyric មួយនេះយើងនឹងព្រឺរោមតែម្ដងអ្នកទាំងអស់គ្នាអូញាក់សាច់ ដោយសារបាយអូជួយខ្ញុំមានកម្លាំងកាយអូមិនថាអ្នកមានឬអ្នកក្រសិតតែត្រូវការក៏ដើម្បីដាំធ្វើជាបាយអូទោះជាស្ដេចក៏ត្រូវការបាយអូធ្វើសត្វក៏គេត្រូវការបាយ អូយ flow គាត់លយមែនពាក្យជូនក៏លយទៀតម៉ែញ៉ពាក្យថ្មីថ្មីអ្នកទាំងអស់គ្នាសូម្បីតែយើងក៏នឹកឃើញថាពាក្យពេចន៍ flow របស់គាត់មកបែបនេះដែរ អូអាចធ្វើដំណើររាប់លានម៉ៃអូរៀបរាប់ពីប្រយោជន៍វេឡាខ្ញុំរៀបរាប់ឲ្យគេដឹងថាថ្ងៃគឺជាបាយខ្ញុំជាអ្នកស្រែលើស្នេហ៍ដងត្រីអ្នកខ្លះគេសួរថាខ្ញុំខំធ្វើអីព្រោះតែលើខ្ញុំនេះក្រក្រេតែខ្ញុំខំវិសម្រុកថ្ងៃមុខឯជាសេដ្ឋី I'm a complain for me I me តាមមកជន់ឆាតទាំងក្រោក្រឯខ្លាចគេផ្ដាំពីជុំពុកមួយដែលវ៉ាត់តទេតែខ្ញុំមានសមត្ថភាពជំនាញនៅខាង word play នៅតែចុំមកចិត្តចូលចិត្តជួយគៀគ្រាន់តែ ច្បិចចូល skill របស់ខ្លួនឯងយឺថង word play ហ្នឹងគឺលយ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  word play លយលយ ឃើញភ្នែកអយអ៊ូលអយរៀគឺតែស្បែកជួយនាំគ្នាត្រព្រៀតពេលដែលឃើញខ្ញុំចូលវិឈឺក្បាលឡើងបិទកៀគ្រាន់តែលឺ flow ចុះឡើងចុះឡើងពួកបាបិទវាឈឺចិត្តឈឺថ្លើមទីកញ្ចាប់គ្រាវនឹងកាទៀវព្រឹកឡើងក្នុងអូយនេះអស់ឃើញសានេះយកដូចអួតប៉ុន្តែខ្ញុំអួត អូយអ្នកទាំងអស់គ្នាគាត់ផឹង weight flow នេះគឺជាប់រហូតចឹងធ្វើរៀងដាច់កន្លែងនេះបន្តិចអូយ ឡើងចុះឡើងពួកបាបិទវាឈឺចិត្តឈឺថ្លើមទីកញ្ចាប់គ្រាវនឹងកាទៀវព្រឹកឡើងក្នុងអូននេះអត់ឃើញសានេះយកដូចអួតប៉ុន្តែខ្ញុំអួតមែនទោះបីខ្ញុំស្រែ អាកន្លែងនេះខ្ញុំសូមស្ដាប់ម្ដងទៀត មាត់រៀងខលរអិលដូចជា សូមស្ដាប់ម្ដងទៀតអាកន្លែងនេះគាត់តាក់ឬក៏គាត់លក្ខណៈថាធ្វើនិយាយដូចជាអស្រួលគាត់អត់ចង់ជា rap ដូចជាអត់ វាឈឺ ទេអ ចិត្ត ត់ទេ ឈឺថ្លើមទីកញ្ចាប់គ្រាវនឹងកាទៀវព្រឹកឡើងក្នុងអូននេះអត់ឃើញសានេះយកដូចអួតប៉ុន្តែខ្ញុំអួតមែនទោះបីខ្ញុំស្រែប៉ុន្តែ Style គាត់សោះ មាត់រៀងខលរអិលដូចជាប្រេងមុខរៀងឌឺឌឺជាអិចអ្នកព្រៃវែងផ្សងព្រេង ស្មានតែ rap ទៅដាច់ដង្ហើម នៅស្ទើកុំចង់មកប្រជែងរៀបរាប់ដូចឆ្ងាយបន្តិចមែនតោះបងមកវិញដើមកំណើរងកមានស្រែមានស្រូវព្រោះការសកតែបច្ចុប្បន្ននេះដូចមិនសូវបានផលល្អយប់ឡើងពីបាដេកព្រោះទូរែកឡើងភ្នែងសមួយបេ50គីឡូដាក់លើក ឲ្យតម្លៃអ្នកធ្វើស្រែផងអ្នកអើយក្របស្រូវនីមួយនីមួយសុទ្ធតែបានមកពីកសិករខំប្រឹងធ្វើស្រែយ៉ាងលំបាកអញ្ចឹងហើយកុំមើលងាយពួកគាត់ពេកបើសិនជាគ្មានពួកគាត់ក៏យើងគ្មានបាយម្ហូបញ៉ាំរាល់ថ្ងៃហ្នឹងដែរ Oh my Oh my God. Oh my God, my God. អូញាក់អូញាក់ញាក់ញាក់ខ្លាំងមែនតើចំហាយម្ចាស់ពៀនអ្នកនរគ្នាប៉ុណ្ណេះហើយបើមិនលយមិនហែបអូយបើមិនបានពៀនទៀតអឺលយមែនតើជាង reaction ខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ Bye.